បាវីសូលប្រសងចូលរួមធ្វើនយោបាយក្នុងផ្លូវអាណាចក្រមិនមែនក្នុងផ្លូវពុទ្ធសាសនាដោយគោលបំណងមិនសំដៅដើម្បីសាសនាបានឬទេបានឬមិនបានវាត្រូវមើលលើផ្លូវចិត្តរបស់អ្នកធ្វើតើយើងធ្វើដើម្បីអី បើសិនជានៅក្នុងន័យសង្គ្រោះនៅក្នុងន័យធ្វើដើម្បីប្រយោជន៍វាមិនបាច់ដាក់ជាហ្វមថាជាចំណោបាយឬក៏ជាស្អីជាបាក់ជាអីទេបើវាស្ថិតនៅក្នុងមេត្តាករុណាធ្វើអីក៏បានដែរហើយវាមិនប្រះចាកនឹងធម៌វិន័យប៉ុន្តែបើយើងទៅធ្វើឲ្យបង្កើតហិង្សាទៅជេរប្រចោគ្នាបង្កើតមនុស្សឲ្យវាស្អប់គ្នាមិនបាច់ទៅធ្វើនយោបាយទេគ្រាន់តែដឹកនាំវត្តនឹងជេរប្រចោគ្នាពេញតែវត្តគូខុសបាត់ទៅហើយកឹមហ៊ួនប្រសិនបើប្រសង់ធ្វើខុសអំពើចាកផ្លូវលោកនិងផ្លូវច្បាប់រដ្ឋហើយក្រហាស់ទៅជេរប្រមាថនិងវាយតបប្រសង់តើក្រហាស់ទទួលបាបអត់នៅតែយើងមិនតន់យល់ថាបាបជាអ្វីបាបឫសរបស់វាគឺលោភៈទោសៈមោហៈអញ្ចឹងមិនបាច់វ័យណានាទេវ័យចោក៏ដល់ចុះបានសួរតែវ័យចិត្តមិនវ័យនឹងសាហាវទេខឹងទេដូចថ្ងៃមុនទៅវ័យលោកគ្រូណាមួយនោះទៅកំទេចទាំងឡានទាំងអីទៀតនោះទោះថាអាហ្នឹងឯងកំទេចអំពើអាក្រក់គេកំទេចអញ្ចឹងឯងសេចក្តីក្រោធវាកើតនៅក្នុងចិត្តជាអកុសលអាហ្នឹងឯងនៅក្នុងពាក្យដែលខ្ញុំកណាត្មាថាបើយើងចង់លៀងជំរះនៅរបស់ដែលវាប្រឡាក់មន្ទិលផ្ទះដែលវាប្រឡាក់មន្ទិលឈប់ចង់ឲ្យប្រឡាក់តទៅទៀតត្រូវយកទឹកស្អាតយកមកលាងយកសាប៊ូយកអីដែលវាកាត់ទៅវាដាច់អស់កុំយករបស់កក្រិចទៅលាងរបស់កក្រិចយើងខឹងគេធ្វើអាក្រក់យើងយកតោសៈយកការព្យាបាទយកការសម្លាប់យកទៅបោសសម្អាតវាដែលអស់ហើយព្រោះវាមិនមែនជាច្បាប់ផងហ្នឹងបើថាគេអនុវត្តច្បាប់ទៅឧទាហរណ៍ថាឥឡូវអ្នកធ្វើនឹងវាមានទោសយ៉ាងម៉េចត្រូវពិន័យយ៉ាងម៉េចគេធ្វើតាមច្បាប់អាហ្នឹងបានវាអាចអស់ពីសង្គមយើងតែបើយកខឹងយកទៅដោះមិនរួចទេវាការរឿងច្រើនឡើងច្រើនឡើងថ្ងៃណាមួយប៉ះកូនយើងថ្ងៃណាមួយប៉ះញាតិយើងគេវាយច្រឡំបង្កើនហិង្សាដាក់គ្នាហ្នឹងហើយហើយដូចយើងខឹងមនុស្សអាក្រក់យើងអត់មានយុទ្ធវិធីអីអត់មានបុយលគ្នាអីឲ្យល្អផងហ្នឹងគិតតែប្រាពាក្យក្តៅជេរគ្នាទៅវិញទៅមកហ្នឹងវាមានអត់មានអីទេវាខឹងបាត់ទៅហើយពាក្យល្អយើងមានតែពាក្យល្អមិនបាច់និយាយដាស់តឿនមនុស្សខ្លាំងជួនកាលមិនចាំបាច់ជេរនិយាយតែធម្មតាធម្មតាប៉ុន្តែឲ្យក្នុងន័យអប់រំផងទៅមនុស្សដឹងខ្លួនទៅល្អទាំងសងខាងមិនខ្លាយជាសត្រូវហើយខ្លាយជាមិត្តយើងអាចរិះគន់ដូចជារឿងកន្លងមកអីស្មាជាមើលដែរឃើញខុសឃើញអីតិចតួចអីយើងជេរយើងប្រមាថសិតអាតងោលសិតតាអាស្អីស្អីហ្នឹងវាដោយសារយើងវាអត់មានមេត្តាក្នុងចិត្តរបស់យើងយើងអត់បានដាក់ថាអ្នកប្រព្រឹត្តខុសនឹងជាកូនជាញាតិរបស់យើងអីចឹងទៅវាកំដរតាមានតែកំដរកិលេសខ្លួនឯងមើលតែខ្លួនឯងនោះអស់ចាណាស់មើលទៅទាំងនៅខ្លួនឯងធ្លាក់នរករាល់ថ្ងៃធ្លាក់ជាមួយនឹងកិលេសហ្នឹងធ្លាក់ជាមួយនឹងអាចេប្រមាទហ្នឹងជេរជាប់ទាំងមាត់ហ្នឹងមានតែស្អីអាត្មាបាននិយាយអញ្ចឹងមកចង់ជេរអាត្មាក៏មិនដឹងធ្វើម៉េចហ្នឹងមាត់នៅគេបើកាន់ទៅចំណេញអីវារត់ចំណេញវាអត់ឃើញវាចំណេញបានកំដរចិត្តខឹងមានន័យថាជេរហ្នឹងគឺកំដរចិត្តខឹង
ឲ្យបានប្រយោជន៍អីលើសពីហ្នឹងវាអត់បានទេក៏កំដរចិត្តខឹងវាមិនត្រូវចិត្តយើងហើយវាអត់មានឃើញពីអីអប់រំទេខ្លះជេរមកអាឆ្កួតអានេះអានោះឲ្យពយល់ថាម៉េចអត់ឃើញពយល់ទេគណៈអានេះអានោះអញ្ចឹងទៅឃើញទេបតកតាសេចក្តីអាក្រក់នឹងនៅក្នុងនឹងជេតេឌីលនឹងនឹងលីសបេឡានឹងទាបើយើងតេឌីលនឹងវាចេញពីពាក្យថាកិរហតិហើយនឹងទានឹងគឺតិទានហ្នឹងឯងដល់ជេវាចេញពីពាក្យថាបរិភេសតិឬក៏អកោសតិផ្សេងផ្ដាសាជេសមុតឋានរបស់វាគឺតោសៈទោសៈតែម្យ៉ាងឯជេអកោសតិជេបតិចបរិភេសតិផ្ដាសាហ្នឹងអានឹងចេញពីតោសៈគឺអកុសលតែម្យ៉ាងតែបើតិទានបែតនិន្ទាវាអាចចេញពីទាំងសងខាងចេញពីកុសលក៏មានចេញពីអកុសលក៏មានរិះគន់ criticize ចេញពីកុសលចេញពីចិត្តល្អក៏មានដែរអញ្ចឹងបានមានអនិន្ទាត្រូវឡើងឋានសួគ៌លើដូចគេលើកទៅដាក់នោះណានិន្ទាដោយកុសលចិត្តប៉ុន្តែបើជេបើអត់មានទោសៈជាចេញឯងជេគឺសំដៅពីអាក្រក់ដែលវាកំដរចិត្តខឹងរបស់យើងហ្នឹងជេអង្គិនដាឡាចកណាមានសំណួរមួយសូមឲ្យលោកគ្រូជួយបំភ្លឺថាមនុស្សពេលស្លាប់បើនឹកឃើញរឿងល្អនឹងបានចាប់បដិសន្ធិល្អនឹកឃើញអាក្រក់ទៅកាន់កន្លែងមិនសមរម្យចុះចំពោះអ្នកដែលវង្វេងមុនស្លាប់នឹងទៅជាយ៉ាងណាយើងព្យាករមិនបានទេពីព្រោះទោះបីវង្វេងមុននឹងប៉ុន្តែដល់ពេលមរណាសន្តិកាលមែនទេនោះវាអាស្រ័យទៅលើកម្មចាស់មកឲ្យផលវិញដដែលជាអចិន្តៃយៈយើងគិតមិនឃើញទេកន្លែងហ្នឹងមែនថាអ្នកស្លាប់ទៅស្ងៀមហ្មងទៅគតិល្អក៏មែនដែរនៅពេលដែលអខ្សោយមែនទេណានៅក្នុងអមរណាសន្តិជីវ័នលសល5កណៈហ្នឹងវាអត់នៅលើឥទ្ធិពលអ្នកណាទេសូម្បីមនុស្សអត់វង្វេងក៏ដោយនៅពេលហ្នឹងវាស្រេចនៅលើកម្មចាត់ចែងហើយពេលហ្នឹងអស់ហើយជាអនត្តានោះពុកសំដែងប្រកាសពេលហ្នឹងតែម្ដងចឹងបានថាកុំខ្វល់រឿងហ្នឹងពេកមិនសមចិត្តតែស្អាតស្អាតល្អល្អរិទ្ធិជួសចិត្តអាក្រក់អាក្រក់ចោលទៅហើយនៅពេលហ្នឹងអាណាមកក៏មកទៅហើយវាទៅណាទៅទៅវាអស់អំណាចរបស់យើងហើយសុភមង្គលគ្រួសារឆើតគ្រួសាររីករាយ Master I hope you have time for 1 hour for Dharma in English. When you show advice in English, some of my friends as Thai or American, they can join too, especially my good husband. We all are so lucky to have you to explain the truth. ញោមមានឈ្មោះថាសុភមង្គលគ្រួសារឆើតគាត់ថា Master ខ្ញុំសង្ឃឹមថាអ្នកមានពេលវេលា1ម៉ោងសម្រាប់សម្ដែងធម៌ជាភាសាអង់គ្លេសនៅពេលដែលអ្នកបង្ហាញដំបូន្មាននៅក្នុងភាសាអង់គ្លេសមិត្តភ័ក្តិមួយចំនួនរបស់ខ្ញុំជាជនជាតិថៃឬក៏ជាជនជាតិអាមេរិកាំងអាចចូលរួមស្ដាប់ជាពិសេសប្តីដ៏ល្អរបស់ខ្ញុំយើងទាំងអស់គ្នាមានសំណាងដែលមានលោកគ្រូជាអ្នកបញ្យលរឿងពិត Yeah sometimes I really like to make Dhamma talk in English
but most of the audience are Khmer. That's why I always speak in Khmer. But it's okay, but if you or your friend or any audience have the question in English, I'll try to answer in English. To do this, I think it's the way that I can improve my speaking as well. Thank you. នៅខ្មែរស្នេហាជាតិយល់ចូលចិត្តនឹងបានច្បាស់អស្ចារ្យមានន័យច្បាស់មែនថ្ងៃនេះបងសាធុសុផនរេឌីមមម៉ូនីស្ដាប់គុំចាស់ខ្ញុំកណាយល់តែមិនដឹងនិយាយយ៉ាងម៉េចឲ្យគេយល់ទល់តែគេយល់ដែរទើបនិយាយគ្នាយល់ Yes you are right ត្រូវហើយពីព្រោះនៅពេលដែលខ្ញុំកណាអាត្មាយល់ដំបងអគុយរៀនស្រាវជ្រាវទៅយល់ដំបងហើយក៏លេចមកមើលបរិស័ទយើងទាំងលោកទាំងវសាអង្គពងតធ្វើអញ្ចឹងយល់អារម្មណ៍មួយយល់បតីរបស់ពុទ្ធណាកាលដែលព្រះអង្គត្រាស់ដឹងដំបងហើយព្រះអង្គស្ទាក់ស្ទើរថាតើយើងគួរនិយាយអត់ណោះបើរឿងពិតនេះវាអញ្ចេះទេហើយសត្វលោកវានាំគ្នាទៅណោវាទៅណោហើយហើយរឿងពិតវាអញ្ចេះអានេះដូចថាផែនដីមែនទែនវាមូលហើយដល់ពេលមនុស្សគ្រប់គ្នាគេថាផែនដីតប៉ែតអស់អញ្ចឹងទៅយល់គេថាម៉េចពិបាកពយល់ណាស់ហ្នឹងហើយពិបាកពយល់មែនហ្នឹងអញ្ចឹងបានបើយើងចាប់ផ្ដើមយល់ហើយស្វែងរកអ្នកយល់ដូចគ្នាទៅនិយាយដោះដូរមតិគ្នាទៅអាចយើងអាចមានកន្លឹះហ่ะចិត្តភ្លឺស្វាងកើតធម្មសាកឆាប្រើក្រៅផ្លូវការតាមឆាតតាមអីចឹងទៅហ្នឹងរੋអ្នកយល់ដូចគ្នានិយាយទៅខ្វះខាតតណាអីបង្កើតសំណួរទៀតមកអាត្មាចេះតែឆ្លើយចឹងទៅល្អបងគួរងាយឯងរតនៈក្រ5យ៉ាងបើយើងយល់ពីបំណងរបស់ពុទ្ធហើយយើងបាននៅក្នុងរតនៈមួយដែលពុទ្ធថាពិបាករស់មនុស្សបែបហ្នឹងពិបាករស់មនុស្សយល់ហ្នឹងมันងាយទេมันងាយសោះឡើយនិយាយមកទី1ពុទ្ធោលោកេឧបន្នោនេះទុលភោលោកស្មឹងការកើតឡើងនៃពពុទ្ធគឺអ្នកត្រាស់ដឹងនៅសច្ចធម៌នោះគឺថាកម្រក្រក្រៃកម្រក្រក្រៃមែនទែនហើយអ្នកដែលបានស្ដាប់ធម៌ស្ដាប់យល់គ្រាន់តែស្ដាប់យល់នឹងព្រះអង្គថាជារតនៈបុគ្គលរកបានដោយកម្រក្នុងលោកស្ដាប់ធម៌ព្រះអង្គយល់គឺជារតនៈបុគ្គលដ៏កម្រក្នុងលោកនឹងមួយបាទអត់តន់និយាយរឿងអ្នកចេះនិយាយហើយបើអ្នកយល់ហើយចេះពន្យល់អត្តន័យធម៌នឹងឲ្យគេយល់ដែរអានឹងក៏រតនៈរតក្រមួយក្នុងលោកណា3មួយទៀតយល់ហើយប្រតិបត្តិត្រូវមិនត្រឹមតែយល់ទេគឺប្រតិបត្តិត្រឹមត្រូវមួយទៀតណាអ្នកដែលប្រតិបត្តិត្រឹមត្រូវនឹងជារតនៈដ៏កម្រក្នុងលោកអញ្ចឹងតែព្រះអង្គថាក្រអត់សបោទេហើយមើលទៅបងអញ្ចឹងហើយចុងក្រោយកតញ្ញូកតវេទីមនុស្សដែលដឹងគុណភាពជាកតញ្ញូបុគ្គលក៏ក្រក្នុងលោកដែរມັນសម្បូរដែរចាំមាន5រតនៈបុគ្គលក្រទី1ពពុទ្ធទី2អ្នកយល់ធម៌ពពុទ្ធទី3អ្នកយល់ហើយចេះនិយាយប្រាប់គេទី4យល់ហើយប្រតិបត្តិត្រូវទី5បុគ្គលជាកតញ្ញូរតនៈបងហៅថារតនៈបើប្រៀបទៅវាថ្លៃជាងមាសជាងពេជ្រឆ្ងាយអញ្ចឹងបានអាត្មាជួបអ្នកយល់មួយមួយសប្បាយចិត្តហ្នឹងជាមានពេលវេលាមួយគាត់ជាងទៅជាសប្បាយចិត្តហើយមិនដឹងថាសប្បាយហ្នឹងជាអារម្មណ៍មួយសប្បាយខុសពីគេឲ្យនេះឲ្យនោះសប្បាយត្រង់ថាអាគំនិតនេះណាយើងយល់ត្រូវនេះបញ្ចូលឲ្យបានយល់មួយមួយហ្នឹងសប្បាយចិត្តខ្លាំងណាស់
กนดูสันตาวิปัสสนาจำบัดสำรับประสงนึงบริสัทธ์เตาเทวดาหรือเตปองนึงมันตรมแต่จำบัดจะคือเตาแต่เบอจองรูดพอดตุกคือเตาแต่วิปัสสนาเป็นกรณ์ทายังบันทามกายุลธาตาวิปัสสนามีในอย่างนาอันนั้นรึดแต่จำบัดติดทศวรรษยุลปีเวียเจดมบง